សួស្ដីបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញអំពីវិធីប្រឡាក់ត្រីសាមិនញ៉ាំឆៅអស់អ្នកដែលចိုးចិត្តញ៉ាំត្រីសាមិនឆៅតើមើលទាំងអស់គ្នាចាឥឡូវនេះគឺខ្ញុំមានត្រីសាមិនមួយចំណែកហើយបន្ទាប់មកគឺខ្ញុំយករត់ឌីជាមួយនឹងអំបិលហើយនឹងស្ករបន្តិចហ្នឹងគឺខ្ញុំលាចូលគ្នាទាំងអស់តាមម្ដងហើយហើយបន្ទាប់មកទីគឺយើងចាប់ដាក់ម្យកទៅប្រឡាក់លឺត្រីសាមិនយើង ចាសក្នុងការបលាក់នេះគឺយើងអត់បលាក់ឲ្យប្រៃទេគឺយើងបលាក់ឲ្យមានរស់ជាតិតាមម៉្លុំម៉្លុំដើម្បីឲ្យត្រីយើងគឺមានរស់ជាតិឆ្ងាញ់ចាអញ្ចឹងក្នុងការបលាក់គឺយើងបលាក់ដៃធ្នមធ្នមហើយយើងញីវាឲ្យបានសព្វស្អាតដើម្បីឲ្យគ្រឿងដែលយើងបលាក់នឹងចូលទៅដល់ខាងក្នុងហើយយើងបលាក់នឹងគឺយើងអត់ប្រើគ្រឿងច្រានបែបទេបងប្អូនចាហើយយើងយកដៃធ្វើដូចញុំអញ្ចឹងមកគ្រឿងវាចូលជាតិលឿន ចាសបើសិនជាបងប្អូនចង់ញ៉ាំឆៅអត់ប្រឡាក់ក៏បានដែរប៉ុន្តែគឺវាអត់សូវមានរសជាតិឆ្ងាញ់ដូចបែបនេះទេហើយបន្តពីញ៉ាំប្រឡាក់រួចគឺញុំយកថងដែលយើងគ្របមហូបហ្នឹងគឺយកមកគ្របវិញដើម្បីឲ្យវាហប់ចាសហើយបន្តមកទៀតគឺញុំនឹងយកខ្សែញ៉ាស់ចឹងទៅគ្របពីលើចាសនេះគឺយើងអាចធ្វើភ្លៀមញ៉ាំភ្លៀមញុំធ្វើនេះប្រហែលជា20នាទីចឹងទៅគឺញុំយកមកហាន់ញ៉ាំ បើសិនជាបងប្អូនចង់បលាក់ទុកចាំមកយកកបាដែរបងប្អូនយកដាក់នៅក្នុងតុតកោយឹងទៅដើម្បីកាប៊ីសាច់ត្រីរបស់យើងឲ្យវានៅស្រស់ល្អចាបន្តមកទៀតគឺអានេះបន្តពី20នាទីហើយគឺខ្ញុំនឹងកាត់សាច់ត្រីនឹងទៅជាប្រធះដុំៗសម្រាប់ញ៉ាំតែម្ដងចានេះគឺជាវិធីដែលខ្ញុំចូលចិត្តធ្វើញ៉ាំនៅផ្ទះណាបងប្អូនចាខ្ញុំគិតថាធ្វើទៅឆ្ងាញ់ខ្ញុំក៏ចង់ចែករំលែកពីវិធីសាស្ត្រធ្វើ ចា៎សម្រាប់ការកាត់វិញបងប្អូនគឺនេះគឺជាវិធីសាស្ត្រយើងធ្វើញ៉ាំដកស្ទេចចឹងណាវាអត់បានដូចចុងភៅគេធ្វើដោយពួកជប៉ុនឯងធ្វើមិនទេតែក៏ប៉ុន្តែយើងអាចមកលម្អមធ្វើញ៉ាំបានហើយមានរសជាតិឆ្ងាញ់ ចាំអញ្ចឹងគឺខ្ញុំចូលចិត្តហាន់រឹងក្រាស់ក្រាស់បន្តិចមកប្រទេសហឹងដុំៗបន្តិចដើម្បីយើងញ៉ាំទៅគឺមានលម្អពាន់ຫມត់យើងតាមម្ដងចំពុះសាច់ត្រីសាមិននេះគឺវាតន់មែនទែនបងប្អូនបើមិនជិះបងប្អូនកាត់ទៅស្ដើងណាវានឹងឆាប់លាយសាច់ត្រីហ្នឹងទៅយើងញ៉ាំវាប្របាក់ញ៉ាំបើយើងកាត់ដុំៗទាំងក្រាស់អញ្ចឹងគឺវាអត់បាយសាច់ត្រីទេហើយនេះគឺខ្ញុំចូលចិត្តញ៉ាំជាមួយនឹងប្លាយបើការ៉ុតជាមួយនឹងដុស ចਾਂអញ្ចឹងគេមានជីផ្សេងទៀតសម្រាប់ពួកជប៉ុនប៉ុន្តែខ្ញុំថ្ងៃហ្នឹងទៅផ្សារអត់បានទៅផ្សារអាស៊ីទេហើយអញ្ចឹងក៏អត់មានហើយបន្តមកគឺខ្ញុំប្រើជាមួយនឹងទឹកស៊ីអ៊ូធម្មតាបើសិនជាបងប្អូនមានទឹកស៊ីអ៊ូញ៉ាំស៊ូស៊ីក៏បានដែរប៉ុន្តែអានឹងក៏ប្រៃដូចគ្នាដែរសម្រាប់ខ្ញុំណាតែខ្ញុំចូលចិត្តប្រើទឹកស៊ីអ៊ូម៉ាក់នេះជាងហើយខ្ញុំដាក់ជាមួយស្កនតិចចឹងទៅហើយខ្ញុំលាយជាមួយនឹងទឹកក្តៅ តែចាំងរូបមុនខ្ញុំគឺប៉ុណ្ណឹងឯងលាយចូលគ្នាហើយយើងចាប់ដាក់យកទៅរៀបចំដាក់នៅក្នុងចានចឹងហើយយើងអាចរៀបចំត្រីអីយកទៅញ៉ាំអីធម្មតាចឹងតែប៉ុណ្ណឹងឯងសម្រាប់រូបមុនរបស់នឹងខ្ញុំចាសម្រាប់ការញ៉ាំមកនេះគឺជាការញ៉ាំនៅផ្ទះបងប្អូនចូលចិត្តអ வை យើងអាចញ៉ាំតាមចំនួនចិត្តរបស់យើងបានហើយយើងចូលចិត្តរបៀបម៉េចគឺយើងដាក់អញ្ចឹងមក យើងធ្វើយ៉ាងម៉េចឲ្យមើលទៅឃើញស្អាតចឹងណាចាចឹងទៅពេលដែរញ៉ាំគឺខ្ញុំចូលដាក់ជាមួយនឹងស៊ីវិតមួយទៀតបងប្អូនចាទៅពេលដែរខ្ញុំរៀបនឹងគឺខ្ញុំផ្លិចចឹងទៅពេលដែរខ្ញុំបានថតវីដេអូថតអីហើយចឹងទៅខ្ញុំអាចបានដាក់អឺ ចា៎អញ្ចឹងនៅពេលដែលចង់វីដេអូចង់ញ៉ាំពីរុកស៊ីវិតហើយអឺនៅពេលដែលយើងញ៉ាំគឺយើងច្របាច់ក្រូចឆ្មាហើយយើងដាក់ជាមួយនឹងអឺវ៉ាសាប៊ីទឹក QQ ហ្នឹងចា៎ហើយយើងច្របាច់ក្រូចឆ្មាពីលើត្រីសាម៉នហ្នឹងមកហើយយើងយើងយកជាមួយស៊ីវិតក៏ចប់ណាយើងយកមកគឺស៊ីវិតមានតែម៉ម៉ាក់ហ្នឹងឯងដែលថាឆ្ងាញ់ជាងគេចាំញ៉ាំបរហាហើយយើងយកមកខ្ចប់ជាមួយត្រីសាម៉នហ្នឹងមកគឺយើងយកមកញ៉ាំគឺឆ្ងាញ់មែនតើបងប្អូនចា៎ចា៎អញ្ចឹងសូមអរគុណបងប្អ